អ្នកគ្រូធ្វើការឲ្យខ្ញុំអញ្ចឹងរាល់ការចំណាយទាំងអស់គឺខ្ញុំជាអ្នកចេញទាំងអស់អ្នកគ្រូគ្រាន់តែចំណាយតែខ្លួនទៅបានហើយចំណាយខ្លួនចំណាយខ្លួនអ្នកគ្រូគុំហ៎ញោមមានន័យអីទេអ្នកគ្រូកុំយល់ច្រឡំអីឲ្យសោះញោមចង់មានន័យថាចំណាយខ្លួនហ្នឹងគឺអ្នកគ្រូទៅចូលរួមកម្មវិធីទៅជួបពួកគេតែប៉ុណ្្នឹងឯងទេកុំយល់ច្រឡំហើយកុំគិតអីពីនេះដែរសូមតែប៉ុណ្្នឹងគឺបានហើយបើលោកគ្រូនិយាយអញ្ចឹងមិនដល់ខ្ញុំច្រឡំទៅចម្លែកទៅគេសុំទោសទៅគេដឹងខុសហើយគេសុំទោសប៉ុណ្្នឹងបានទៅអញ្ចឹងមានន័យថាអ្នកគ្រូរាល់ការចំណាយរបស់ខ្ញុំអ្នកគ្រូអត់ចេញទេបើសិនជាខ្ញុំទិញកៅអៅទៅអ្នកគ្រូចំណាយលុយតដៃអញ្ចឹងវាអត់ស័ក្តិសមទេអញ្ចឹងសូមអ្នកគ្រូព្រមទទួលយកអវ៉ាន់របស់ខ្ញុំផងអូខេអញ្ចឹងក៏បានហើយតើឥឡូវមែនទៅស្អែកមែនសូមជឿឡើងឡើងហ្នឹងមានអារម្មណ៍ថាកំពុងតែស្ថិតនៅក្នុងសតវត្សទី60វិញនេះ